មមួយរបស់មង្គលខៀវអាយ៉ាអ្នកណាថាសាច់ដុំវាយមិនដល់មួយជើងថៃមួយកែទៀតបែកដល់បែកបាត់ហើយ ដុកទ័រ បាទអឺអអេទុនមកគេណាអូនគេល្អបាទអឥឡូវជម្រាបជូននៅប្រវត្តិរូបសង្ខេបមួយសិនសូមវាសនាបង្គោលក្រហមអាយុ23ឆ្នាំបាទ1ម៉ែត្រ8វាយបាន122ដងឈ្នះ100ចាញ់19ស្មើ3ផ្ដួល46ដង បាទថ្វាយបង្គំគ្រូតាមរបៀបនិរេរំអាយ៉ាមកថ្មីមកពីក្លឹបគុណខ្មែរដូនតាគ្រូបង្វឹកបាទលោកគ្រូទាំងអស់នៅក្នុងក្លឹបគុណខ្មែរដូនតាបាទស្រុកកំណើតភូមិក្រោកគោសង្កាត់ជ្រុងបាត់លេខ6ខណ្ឌរិស័យកែវរាជធានីភ្នំពេញ កណ្ដាលលោកជាសុភាពជំរាបជូនថាគូមិត្តភាពអន្តរជាតិរវាងកម្ពុជាអារ៉ាប់នេះប្រកួត3ទឹកលក្ខណៈគុណខ្មែរប្រកួត3នាទីសម្រាប់ទឹក2នាទី The about fighting, please come and listen to គុណខ្មែរ from the referee Mr. ជាសុភាព This one is fighting in 3 round of គុណខ្មែរ martial art between Cambodia and បាទទឹកទី1 round 1អោគ្នាមួយបាទអោបាត់មួយបាត់សងធាក់វិញមួយជើងបាត់ពីវាសនាមុនសងវិញអូយកុំស្មោលភឹកបាទអដោយអ្នកកណ្ដាលបញ្ជាការប្រកួតញាក់មួយអត់ចេញទេធាក់មួយរបស់វាសនាចរត់អីសីចរត់អីសីមួយអូយប្រគូខៀវនេះសាច់អស់ចាយ៉ាងហើយបាទសាច់ឡើងលមុតតែម្ដងបាទ1 2 3អូចាប់ជើងតតជើងក្រោម តតជើងក្រោមមួយវាសនា1 2 3អាយ៉ាអតតជើងមួយកាត់ជើងក្រោមរបស់បង្គោលខៀវអូយបោះជង្គង់សងមួយវិញវាសនាវាសនាអត់បានទេចាប់កាត់ចាក់ជង្គង់មួយសងមួយវិញដើរចូលពីវាសនាអ្នកជើងក្រោមមួយស្រាលបាទត្រេបង្គោលខៀវនេះដៃធ្ងន់ណាស់មួយដៃចូលកែងរបស់វាសនាវិញដើរចូលទាត់ជើងក្រោមមួយកាប់គល់រំជួយមែនកំចាក់ដៃប្រចាំមួយពីរមកវិញចូលមកដៃទៀតបាទសោតមួយសិនវាសនាកាប់បកែងរបស់បង្គោលខៀវអញមិនក៏ធ្វើមួយមួយបាត់កែងស្ទៀមឆាបរបស់វាសនាចរត់អេសីរបស់វាសនាទាំងជើងក្រោមមួយកាប់គល់រំជួយមែនហើយចូលឆក់បានម្ដាយពីបង្គោលខៀវបោះជង្គង់មែនពីវាសនាមួយពីររបស់បង្គោលខៀវអត់ចូលមួយពីរបីទាត់ជើងក្រោមមួយរបស់បង្គោលខៀវអាយ៉ាអ្នកណាថាសាច់ដុំវាយមិនដល់មួយជើងថៃមួយកែទៀតបែកដល់បែកបាត់ហើយ ដុកទ័រគូសង ធំណាស់អូយមួយកែងរបស់វាសនាសព្រះរៀមបាទលោកដុកទ័របាទលោកគ្រូពេទ្យថាណូបាត់ទៅហើយអូយ តែគូឲ្យរបួសធំរូបពេទ្យប្រឈមនៅក្នុងទឹកទី1ជ័យជំនះបានទៅលើបង្គោលក្រហមសូតប៊ី